ចា៎នេះខ្ញុំសូមគោរពជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ជាថ្ងៃនេះដែរនឹងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនបងប្អូនបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចារព័ត៌មានមួយនេះគឺតកតងទៅនឹងលោកខេមរៈស្រីមុនកាន់ទុកប្អូនស្រីត្រូវសងលុយម្ចាស់កម្មវិធីរហូតទៅដល់ 20,000 ដុល្លារតារាចម្រៀងលោកខេមរៈស្រីមុនបានសងប្រាក់កក់ទៅម្ចាស់កម្មវិធីប្រគំតន្ត្រីជាច្រើនកម្មវិធីរយៈពេលពេញមួយសប្តាហ៍ដែលក្រុមហ៊ុនទាំងនោះសុទ្ធតែបានកក់ស្រីមុនឡើងច្រៀងតាមរយៈការប្រគំតន្ត្រីផ្សេងផ្សេងគ្នាទឹកប្រាក់ដែលលោកខេមរៈស្រីមុនត្រូវសងទៅក្រុមហ៊ុនទាំងឡាយក្រោយពីអខានការឡើងច្រៀងតាមកុងត្រានោះមិនត្រូវបានកំណត់ជាក់លាក់ទេប៉ុន្តែក្រុមគ្រួសារសន្និដ្ឋានថាគឺអាចចន្លោះពីជាង 10,000 ដុល្លារទៅ 20,000 ដុល្លារសហរដ្ឋអាមេរិកឯណោះលោកខេមមុនថនបងប្រុសរបស់លោកខេមរៈស្រីមុនបានប្រាប់ឲ្យដឹងនៅថ្ងៃដែលលោកទៅទទួលសពតារាចម្រៀងខេមរៈស្រីពៅនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញកាលពីរាត្រីថ្ងៃទី27ខែមករាកន្លងទៅថាស្រីមុនគឺត្រូវសងប្រាក់កក់ទៅបណ្ដាក្រុមហ៊ុនទាំងឡាយដែលបានកក់ទុកនោះមែនប៉ុន្តែក្រុមហ៊ុនទាំងនោះក៏មានការយោគយល់ដែរព្រោះថាស្រីមុននិងក្រុមគ្រួសារទាំងមូលកំពុងតែកាន់ទុកអញ្ចឹងស្រីមុនមិនអាចច្រៀងសម្ដែងបានទេហើយមានតែសងប្រាក់កក់ទៅភាគីម្ចាស់កម្មវិធីវិញលោកខេមមុនថនក៏បានអះអាងទៀតថាលោកមិនទាន់ដឹងទេថាតើពេលណាទើបស្រីមុនអាចមានអារម្មណ៍ល្អឡើងឆាកតន្ត្រីច្រៀងបានវិញនោះព្រោះថាពេលនេះស្រីមុនគឺនៅអាឡោះអាឡ័យប្អូនស្រីខ្លាំងណាស់កញ្ញាខេមរៈស្រីពៅគឺបានទទួលមរណភាពនៅក្នុងវ័យ28ឆ្នាំកាលពីថ្ងៃទី25ខែមករាឆ្នាំ2019កន្លងទៅនេះនៅមន្ទីរពេទ្យ1នៅប្រទេសឥណ្ឌាដោយជំងឺសួតនិងក្រលៀនសពរបស់ខេមរៈស្រីពៅត្រូវបានដឹកពីប្រទេសឥណ្ឌាមកដល់ស្រុកខ្មែរវិញកាលពីរាត្រីថ្ងៃទី27ខែមករាហើយបូជានៅវត្តសវណ្ណមនីសាគរសំរោងអណ្ដែតកាលពីថ្ងៃទី28ខែមករាឆ្នាំ2019ដែលឡែកនៅល្ងាចថ្ងៃទី30ខែមករានេះដែលជាថ្ងៃបុណ្យគម្រប់7ថ្ងៃរបស់ខេមរៈស្រីពៅនៅឯផ្ទះតារាចម្រៀងលោកខេមរៈស្រីមុនគឺទល់មុខសួនសបិនចំការព្រីរិញខាន់សែនសុកនោះគេក៏ឃើញមានសិល្បករសិល្បករនីជាច្រើនបានទៅចូលរួមរំលែកទុក្ខក្រុមគ្រួសាររបស់លោកខេមរៈស្រីមុនផងដែរចៃដលៃលោកខេមរៈស្រីមុនវិញក៏នៅតែមានភាពស្រងោចស្ងាត់និងនឹកនាដល់ប្អូនស្រីរបស់ខ្លួនជាខ្លាំងបើទោះបីជាមានអ្នកសិល្បៈរួមអាជីពព្យាយាមលួងលោមឲ្យរូបលោកកាត់ចិត្តខ្លះខ្លះទៅក៏ដោយក៏ប៉ុន្តែស្រីមុនបាននិយាយថារូបគេគឺពិតជាអាណិតនិងនឹកស្រណោះអឡោះអាឡ័យប្អូនស្រីកំសត់របស់ខ្លួនគ្មានអ្វីអាចប្រៀបផ្ទឹមបានឡើយជាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងលោកខេមរៈស្រីមុនចាដោយសារតែចាលោកកំពុងតែមានទុកយ៉ាងក្រៀមក្រំដោយសារតែប្អូនស្រីសំណប់ចិត្តរបស់លោកបានទទួលមរណភាពចាហើយឃើញថាក្នុងរយៈពេលមួយសប្តាហ៍នេះគឺលោកខេមរៈស្រីមុនត្រូវសងប្រាក់កក់ទៅម្ចាស់កម្មវិធីទាំងឡាយដែលបានកក់រូបលោកនោះគឺចាប្រហែលជា 20,000 ដុល្លារសហរដ្ឋអាមេរិកឯណោះចាដោយសារតែរូបលោកកំពុងតែមានទុកគឺមិនអាចឡើងច្រៀងឬក៏សម្ដែងបាននោះទេ
ចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មាននេះចា៎ហើយនាងខ្ញុំក៏សូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ដែលជាព័ត៌មានបន្តវិញម្ដងចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងស្ងាត់ស្ងាត់អ្នកនាងសុកសមាវតីចង់បានកូនភ្លោះនៅមុននេះបន្តិចតារាសម្ដែងនឹងជាពិធីការនីរូបស្រស់ដែលត្រូវបានគេស្គាល់ថាជាអ្នកមេម៉ាយចាយរៀងគឺអ្នកនាងសុកសមាវតីបានធ្វើឲ្យមិត្តមិត្តនៅក្នុងបណ្ដាញសង្គមនិងអ្នករួមសិល្បៈមានការចាប់អារម្មណ៍គ្រប់គ្នាខណៈដែលឃើញនាងបង្ហោះរូបភាពមួយសន្លឹកបង្ហាញពីការចាប់កំណើតកូនភ្លោះប្រុសនៅក្នុងផ្ទៃដោយភ្ជាប់ជាមួយនឹងសារដ៏គួរឲ្យចាប់អារម្មណ៍ថាចង់បានកូនភ្លោះប្រុសដូចជានៅក្នុងរូបបំណងបែបនេះបានធ្វើឲ្យទស្សនិកជនកាន់តែមានការចាប់អារម្មណ៍ខណៈដែលពេលបច្ចុប្បន្ននេះបើទោះបីជានាងនៅមេម៉ាយកូនមួយមិនទាន់រៀបការប្តីថ្មីក្តីក៏ប៉ុន្តែទំនាក់ទំនងនាងជាមួយនឹងលោកលីវ៉ាហេតត្រូវបានមហាជនសង្កេតឃើញថាកាន់តែមានភាពស៊ីជម្រៅទៅពីមួយថ្ងៃទៅមួយថ្ងៃក្រោយពីលោកលីវ៉ាហេតបានប្រកាស relationship នៅលើ Facebook ជាមួយនាងតាមពិតទៅរូបភាពដែលនាងបង្ហោះនោះគឺគ្រាន់តែជាហ្គេមមួយនៅក្នុង Facebook តែប៉ុណ្ណោះដោយមានដាក់ពាក្យជាភាសាអង់គ្លេសបកប្រែជាខ្មែរថាអបអសាទរអ្នកនឹងមានកូនភ្លោះប្រុសនៅថ្ងៃទី1ខែមករាឆ្នាំ2020ទន្ទឹមនឹងគ្នានេះអ្នកម្ដាយរូបស្រស់គឺអ្នកនាងសុកសមាវតីមិនបង្អង់យូរឡើយក៏បានសរសេរថាទាំងនេះគឺជាអ្វីដែលខ្ញុំប្រាថ្នាសូមឲ្យសុបិនคลายជាការពិតយ៉ាងណាមិញកាលដែលបានឃើញបែបនេះហើយបណ្ដាអ្នកគាំទ្រកំពុងតែមានមន្ទិលសង្ស័យថាប្រហែលជាអ្នកនាងសុកសមាវតីនិងកីឡាករបាល់ទាត់គឺលោកលីវ៉ាហេតមានដំណឹងចូលរោងការឆាប់ឆាប់ហើយមើលទៅព្រោះថាកំពុងតែបង្ហាញពីបំណងប្រាថ្នាចង់បានកូនប្រុសម្នាក់ឬក៏ពីរនាក់ទៀតដើម្បីបំពេញសុភមង្គលនៅក្នុងគ្រួសារខណៈដែលនាងនិងគូស្នេហ៍គឺតាក់ទងគ្នាជាច្រើនឆ្នាំមកហើយដែរដែលទាំងនេះគឺគ្រាន់តែជាការលើកឡើងរបស់ទស្សនិកជនតែប៉ុណ្ណោះសម្រាប់រឿងរ៉ាវពិតប្រាកដយ៉ាងណានោះសូមរងចាំតាមដានទាំងអស់គ្នាថាតើការសង្ស័យរបស់ពួកគេជាការពិតឬក៏យ៉ាងណានោះចា៎ពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងអ្នកមេម៉ាយចាយរៀងគឺអ្នកនាងសុកសមាវតីចា៎ស្ងាត់ស្ងាត់ក៏ស្រាប់តែនាងបង្ហោះរូបកូនភ្លោះមួយសន្លឹកនៅលើបណ្ដាញសង្គមដោយជាថែមទាំងបានបញ្ជាក់ថានាងចង់បានកូនប្រុសភ្លោះដូចជានៅក្នុងរូបភាពចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មាននេះចា៎ហើយនាងខ្ញុំក៏សូមបង្ហាញរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វិញម្ដងចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចា៎សម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងទោះនៅត្រនំខុសគ្នាពិតមែនប៉ុន្តែកញ្ញាអុកសគុណកញ្ញាបានផ្ញើសារនៅក្នុងថ្ងៃខួបកំណើតរបស់មាសសុខសុភាយ៉ាងជិតស្និទ្ធបំផុតបើទោះបីជាបច្ចុប្បន្ននេះសន្ទុះនៃការគាំទ្រពីសំណាក់មិត្តមិត្តយុវ័យទៅលើតារាចម្រៀងស្រីប្រចាំផលិតកម្មរស្មីហងមាសគឺកញ្ញាអុកសគុណកញ្ញានិងតារាចម្រៀងសំឡេងផ្អែមគឺកញ្ញាមាសសុខសុភារបស់ផលិតកម្មថោនមានភាពប្រហាក់ប្រហែលគ្នាក៏ពិតមែនប៉ុន្តែអ្នកទាំងពីរគឺនៅតែមានទំនាក់ទំនងល្អជាមួយគ្នាដដែល
យ៉ាងណាមិញកាលពីម្សិលមិញនេះត្រូវជាថ្ងៃខួបកំណើតរបស់តារាចម្រៀងស្រីសម្លេងផ្អែមគឺកញ្ញាមីសុកសុភាព្រមទាំងចាគេក៏ឃើញមានការជូនពរពីសំណាក់ប្រិមិត្តយ៉ាងច្រើននៅលើបណ្ដាញសង្គម Facebook ទៅកាន់រូបនាងជាស្ដាយនៅក្នុងនោះក៏មានតារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពគឺកញ្ញាអុកសុគន្ធកញ្ញាក៏បានផ្ញើសារជូនពរទៅកាន់មីសុកសុភាយ៉ាងដូចនេះថាចង់និយាយថារីករាយថ្ងៃកំណើត My Idol រាជនីសំឡេងផ្អែមជូនពរឲ្យមានសម្រស់ស្រស់ស្អាតនៅតែ cute ជានិច្ចសុខភាពល្អប្រាថ្នាអ្វីសូមឲ្យបានសម្រេចហើយមានលុយចូលច្រើនច្រើនចានេះបញ្ជាក់ឲ្យឃើញថាបើទោះបីជាអ្នកទាំងពីររស់នៅក្នុងទ្រនំខុសគ្នាក៏ពិតមែនប៉ុន្តែកញ្ញាមីសុខសុភានិងអុកសុគន្ធកញ្ញាគឺមានការរាប់អានគ្នាយ៉ាងជិតស្និទ្ធបំផុតចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងកញ្ញាអោកសុគន្ធកញ្ញាចាយើងឃើញថាបើទោះបីជានាងនៅត្រនំផ្សេងគ្នាពីមាសសុខសុភាក៏ពិតមែនប៉ុន្តែនៅក្នុងថ្ងៃខួបកំណើតរបស់មាសសុខសុភាកញ្ញាអោកសុគន្ធកញ្ញាបានចាសរសេរសារជូនពរទៅកាន់មាសសុខសុភាយ៉ាងជិតស្និទ្ធជាទីបំផុតជាអ្វីដែលជាពិសេសនោះគឺកញ្ញាអុកសុគន្ធកញ្ញាថែមទាំងបានហៅមីសុខសុភាថាជា idol របស់នាងនិងជូនពរឲ្យមីសុខសុភាមានសុខភាពល្អប្រាថ្នាអ្វីសូមឲ្យបានសម្រេចនិងមានលុយចូលច្រើនច្រើនចា៎ហើយសម្រាប់ព័ត៌មានទី3នេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានទស្សនាព័ត៌មានដែលចេញពី channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរបើសិនបាននាងខ្ញុំមានការអានក៏ដូចជាថាអធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចា៎ហើយសម្រាប់ពេលនេះដែរនឹងខ្ញុំសូមអរគុណនិងសូមជម្រាបលា